ប្រេងសាំងឡើងថ្លៃទៀតហើយឡើងដល់ទៅ 4,600 រៀលឯមសិទ្ធវិញរះសាតម្លៃនៅដដែលគឺ 4,700 រៀលឆ្នេះស្ទិនអាប់ក៏ដូចជាផេកស៊ីញូនឹងធ្វើការលំអិតប្រមេនីតាមរយៈលិខិតរបស់ក្រសួងពាណិជ្ជកម្មចូលនៅថ្ងៃទី 26 ខែសីហាឆ្នាំ 2021បានចេញនៅសេចក្តីប្រកាសពីថ្លៃលក់ប្រេងឥន្ធនៈនៅតាមស្ថានីយ៍សម្រាប់ការលក់រាយចាប់ពីថ្ងៃទី 26ដល់ថ្ងៃទី 31ខែសីហាឆ្នាំ 2021ដែលបានចេញសេចក្តីប្រកាសព័ត
ដំណ័យបួនពាន់ប្រាំមួយរយហាសិបរៀលហើយចំណែកឯប្រិមិត្តសុទ្ធវិញនៅក្នុងសប្តាហ៍នេះបានរក្សានៅតម្លៃនៅដដែលត្រឹមតែ4,700រៀលនៅក្នុងមួយលីងហើយបើធៀបទៅនឹងតម្លៃកាលពីថ្ងៃទី11ខែសីហាឆ្នាំ2021មកភ័យបីកន្លងទៅនេះយើងក៏បានសង្កេតឃើញថាមានតែតម្លៃប្រេងសាំងធម្មតាតែប៉ុណ្ណោះដែលមានការឡើងថ្លៃជាក់ស្ដែងតម្លៃប្រេងសាំងធម្មតាកាលពីថ្ងៃទី11ខែកក្កដាឆ្នាំ2021គឺនៅរក្សាតម្លៃដដែលតើប្រិមិ